ជ័យកសលគូនេះកម្ពុជាយើងមួយទៀតតែម្ដងថាបានទៅធ្វើការប្រកួតវគ្គដាប្រៃប្រួតឬក៏យ៉ាងណាទេអ្នកចាញ់គឺធ្លាក់តែម្ដងឯអ្នកឈ្នះបានទៅប្រកួតវគ្គបន្ត Now let introducing the red converse he is wearing the black trunk with red converse he's 23 years old weighs 67 kilograms and 179 centimeter height his white record is 25 with 19 win never draw six losses and also from Iran ladies and gentlemen please welcome to another middle east kickboxer Muhammad Abbas Ahmadi ចំណែកបង្គោលខៀវស្ទាកខោខ្មៅជ្រុលខៀវទម្ងន់ 67 គីឡូក្រាម ដូចគ្នាអាយុ 22 ឆ្នាំកម្ពស់ 1.75 ធ្លាប់ប្រកួត 25 ដងឈ្នះ 16 ដងស្មើ 2 ដងចាញ់ 7 ដងមកពីសមាគមកីឡាប្រដាល់ខេត្តកោះកុងស្រុកកំណើតភូមិស្វាយជ្រុំឃុំព្រៃដំបងស្រុកមុខកំពូលខេត្តកណ្ដាលគ្រូបង្ហាត់គឺលោកឈិតសរិមលោកស្រីទីនាងកញ្ញាសូមណែនាំឲ្យស្គាល់ អ្នកដំណើរជើងរទេះមាសចន្ទាបាទសូមអរគុណថ្លែងការសូមបង្ហាញពីសុខសប្បាយរីករាយសូមអរគុណប្រធានគណៈកម្មការទាំងអស់ខ្ញុំមកពីញ៉ាំកំពុងមិនបាច់ទឹកសុខមួយមួយសូមអរគុណប្រធានគណៈកម្មការទាំងអស់ខ្ញុំមកពីញ៉ាំកំពុងមិនបាច់ទឹកសុខត្រាំជំនួន ហុកសិបប្រាំពីរគីឡូក្រាមនេះបាទហើយក៏មានការផ្ដល់ជូនពីស្រាសញ្ញាផែនដីបាទគឺជាស្រាពើសុខភាពប្រចាំថ្ងៃបាទជំរុញចលនាឈាមរត់ស្រួលប្រសិនបើកីឡាករកម្ពុជាយើងមានចន្ទាបាទផ្ដួលគូប្រកួតឲ្យសន្លប់បាទនៅក្នុងទឹកទី1នោះបាទនឹងទទួលបានប្រាក់1លានរៀលបាទពីស្រាសញ្ញាផែនដី បាទនៅក្នុងពេលនេះបាទលោកកញ្ញាកណ្ដាលកំពុងតែបញ្ចូលអំពីលក្ខណ្ឌនៃការប្រកួតការប្រកួតនេះគឺទឹកទី1មកចូលក្នុងកីឡាករមកពីអ៊ីរ៉ង់អាបាសអាមាឌីមកកាត់ស្បែកកាត់រពោះជួមរត់បណ្ដាល់តាំងព្រឹករយុបបណ្ដាល់មានថាបៃបដៃខុសមិនបៃណាតែពីជើងមុនចូលហើយវាថាតាមទាត់ 5 តោះមកដៃត្រាំស្វេមួយទៀតរបស់អាមេឌីគួងរាជាហើយក៏អញ្ញាកដាសរុបទីសំជឿឋានៈរបស់គាត់ដែរជ្រាកតកចុកកាយនោះតោះជួងវេរបស់អាមេឌីអាបាសអាមេឌីមកពីរងរណាយុទ្ធហោះជាពេលអាមេឌីគាត់ចង់ប្រឹកសហោដល់ល្ងាចមកបានមកកម្ពុជាអញ្ចឹងមកដល់ប្រណែមគេត្រឡប់មកនេះ ពេលតាមខេត្តបាជើងមានទូកពេលរបស់អាមេឌីបានគួងជិតស្ដាំទោះគាត់គួងតាមតងវិញរៀងនេះវល់តាមរបស់អាមេឌីចំពោះរបស់មានចន្ទាមានចន្ទាថានេះមានកំណាចទូកនេះប្រដំពុះខ្នងរបស់ទៅទៀតតើវារាចាក់ឡើងទឹកធ្វើមកបៃតងទៅតាមម្ដាយចូលមកអាមេឌីតាមពីហើយមានថាអាមេឌីគ្រាក់កោជាប់ ជួងដូចនេះទើបនេះជួងឆ្នាំជួងពេលរបស់មេថារួចដែរជួងឆ្នាំវាថា5ជួងពេលអយអយកុសល1 2 3 4 5 6 7 8 9 10 មាសចន្ទាមួយលានរៀលបាទសូមជម្រាបថាកីឡាករមាសចន្ទាត្រូវបានទទួលរង្វាន់មួយលានរៀលពីក្រុមហ៊ុនស្រាយ៉ាត់សិនសញ្ញាផានដែរហើយអ្នកបានទទួល20,000 រៀលទៀតពីបងប្អូនឯកជនខ្មែរយើងនៅរនៅប្រទេសកាណាដាដែលជាម្ចាស់ភោជនីយដ្ឋានបាទមួយជំពងឆ្វេងរបស់មាសចន្ទាលាន់លូតតែស្រុបមកចុកមក